នាំមកជូនលោកអ្នកដោយ ទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshie ល្អសម្រាប់អ្នក សូមគោរពនឹងជម្រាបសួរលោកស្រីនាងកញ្ញាប្រិយមិត្តទស្សនិកជនមិត្តយុវវ័យរបស់ My TV តាមរយៈកម្មវិធីតុកបំភ្លឺជាទីគោរពនិងជាទីមេត្រីសប្តាហ៍នេះយើងវិលមកជួបគ្នាតាមពេលវេលានិងម៉ោងដដែលដែលកម្មវិធីរបស់យើងមានការចាក់ផ្សាយចាប់ពីម៉ោង7រហូតដល់ម៉ោង8យប់នារាត្រីថ្ងៃអាទិត្យនេះខ្ញុំមានកិត្តិយសណែនាំនៅសិល្បករនីជើងចាស់មួយរូបដែលគាត់បាត់វត្តមានមួយរយៈកាលទៅហើយហើយប្រិយមិត្តទស្សនិកជនតែងតែមានការយល់ច្រឡំពីជីវិតឯកជនរបស់គាត់រហូតដល់អ្នកខ្លះមានពាក្យមាក់ងាយរហូតដល់ធ្វើឲ្យគាត់បាក់ទឹកចិត្តនៅក្នុងជីវិតនាពេលបច្ចុប្បន្ននេះនេះខ្ញុំក៏សូមជម្រាបជូនផងដែរថាជីវិតមនុស្សម្នាក់ម្នាក់គ្មានអ្នកណាគេចង់ជួបប្រទះនៅរឿងអពមង្គលរឿងរ៉ាវកំសត់ឬក៏តស៊ូក្នុងជីវិតនោះទេក៏ប៉ុន្តែវាជារឿងដែលបានកើតឡើងរួចមកហើយលោកសេនាងកញ្ញាពិតជាមានចម្ងល់ថាសិល្បករនីរូបនោះជាអ្នកណានេះខ្ញុំសូមបង្ហាញជូននៅវត្តមានរបស់បងស្រីអ៊ុំគន្ធាជីវិតនិងការតស៊ូសម្រាប់អ្នកសិល្បៈម្នាក់ម្នាក់តែងតែជួបនៅរឿងរ៉ាវជាច្រើនទាំងរឿងល្អនិងរឿងអាក្រក់ចុះសម្រាប់អ្នកនាងអ៊ុំគន្ធាវិញដែលជាតារាចម្រៀងសិចស៊ីជើងចាស់ម្នាក់តើមានរឿងរ៉ាវនៅក្នុងឆាកជីវិតអ្វីខ្លះដែលប្រិយមិត្តទស្សនិកជនមិនទាន់បានដឹងថ្ងៃនេះអ្នកនាងអ៊ុំគន្ធានឹងបកស្រាយបំភ្លឺនៅរឿងរ៉ាវក្នុងជីវិតជាច្រើនជូនប្រិយមិត្តទស្សនិកជននៅក្នុងពេលនេះចាសសូមជម្រាបសួរបងសុខសប្បាយទេបងចាសុខសប្បាយធម្មតាយ៉ាងមិនដែរមានចំរាប់អារម្មណ៍នៅក្នុងកម្មវិធីរបស់នាងខ្ញុំនៅក្នុងកម្មវិធីដែលមានឈ្មោះថាតុកបំភ្លឺដែលកន្លងមកបងស្រីបានបាត់មុខមួយរយៈកាលជាពិសេសនាងខ្ញុំកម្រនឹងឃើញស្ថានីយ៍ទូរទស្សន៍មួយណាដែលកម្រនឹងហៅបងចូលក្នុងកម្មវិធីដើម្បីធ្វើការសម្ដែងអីផ្សេងផ្សេងអញ្ចឹងណាបងចាថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថានៅក្នុងឆាកជីវិតខ្ញុំមានឱកាសដែលនិយាយរឿងពិតប្រាប់ទស្សនិកជនឲ្យគាត់អស់ចម្ងល់ពីឆាកជីវិតខ្ញុំចាចាឃើញផ្ទៃមុខរបស់បងហាក់ដូចជាសពប់សពូនហាក់ដូចជាមានរឿងនៅក្នុងចិត្តជាច្រើនហើយពេលដែលនាងខ្ញុំឃើញអញ្ចឹងនាងខ្ញុំពិតជាមានអារម្មណ៍ថាចង់ឲ្យប្រិយមិត្តទស្សនិកជនមិត្តយុវវ័យមហាជនបើកចិត្តឲ្យទលាយទទួលចាំស្ដាប់រឿងរ៉ាវគ្រប់យ៉ាងរបស់បងស្រីអ៊ុំគន្ធាដែលជាសិល្បករនីជើងចាស់មួយរូបនាងកន្លងមកនាងខ្ញុំធ្លាប់ស្គាល់បងតាមរយៈការសម្ដែង concert នេះតាំងនាងខ្ញុំនៅទូចទូចអត់ទាន់បានឈានជើងនៅក្នុងវិស័យសិល្បៈមកម្លេះហើយខ្ញុំក៏ជាអ្នកគាំទ្រនៅការសម្ដែងរបស់បងដែលនៅក្នុងនោះតែងតែឃើញមានភាព sexy ស៊ីវិល័យរាំបែបកន្ត្រាក់អារម្មណ៍ចាហើយពេលដែលត្រឡប់មកឆាកជីវិតរបស់បងនេះពេលបច្ចុប្បន្ននេះហាក់ដូចជាផ្ទុយស្រឡះខ្លាំងមែនទែនចាហើយនៅពេលដែលបងឈប់មួយរយៈហ្នឹងឃើញថាមានសារព័ត៌មានក៏ចុះផ្សាយពីបងអ្នកខ្លះថាបងឈឺធ្ងន់អ្នកខ្លះថាបងកើតជំងឺនេះជំងឺនោះរបេងអញ្ចឹងហើយទៅកម្មវិធីរបស់យើងខ្ញុំចង់អញ្ជើញបងដើម្បីបកស្រាយនៅរឿងពិតដែលចេញពីបេះដូងបងអ្វីដែលបងចង់និយាយចាមុននឹងឈានចូលដល់កម្មវិធីរបស់យើងឥឡូវចង់សួរបងថាបងហ៊ាននឹងឆ្លើយនៅអ្វីដែលនាងខ្ញុំនឹងសួរបងនាពេលបន្តិចទៀតនេះដែរឬទេចាសួរមកចង់ខ្ញុំចាំឆ្លើយឲ្យដើម្បីឲ្យទស្សនិកជនគាត់បានដឹងផងដែរចាចាបងចាប់ផ្ដើមចូលក្នុងវិស័យសិល្បៈតាំងពីអាយុប្រហែលដែរតាំងពីអាយុ13 14ឆ្នាំពេលហ្នឹងឆ្នាំ95 96អីចា13 4ឆ្នាំឆ្នាំ95 96បងណោះចាចាហើយនៅក្នុងគណៈពេលនោះបងមិនទាន់មានជោគជ័យនៅក្នុងសិល្បៈឬក៏មានជោគជ័យហើយចាអត់ទាន់មានភាពជោគជ័យគ្រាន់តែទឹមប្រឡកចូលសិល្បៈចាចាហើយមូលហេតុអ្វីដែលនាងខ្ញុំតែងតែមានចំណាប់អារម្មណ៍ទៅលើបងច្រើនតែជ្រើសរើសនៅបទបែប sexy សម្លៀកបំពាក់បែបទាន់សម័យយកមកជាងមកពីកាលនោះនាងខ្ញុំនៅក្មេងហើយនៅក្នុងរង្គសាលហ្នឹងខ្ញុំនៅពីទូចជាងគេចាដល់ពេលហើយតកែរង្គសាលតម្រូវឲ្យជាងតបត់ញាក់ទេចាព្រោះគាត់ខ្វះអ្នកចម្រៀងយេចាចាអ្នកចម្រៀងស្លូអីគាត់មានហើយចាអញ្ចឹងដល់ពេលអញ្ចឹងទៅខ្ញុំចេះជាប់ជាងបត់ញាក់មករហូតអញ្ចឹងចាចាវាជាចំណងចំណូលចិត្តរបស់បងផ្ទាល់ឬក៏យ៉ាងម៉េចដែរចាចំណងចំណូលចិត្តដែរជាចំណងចំណូលចិត្តដែរចារហូតដល់ឆ្នាំណាដែលបងទទួលបានប្រជាប្រិយភាពនិងភាពល្បីល្បាញនៅក្នុងវិស័យសិល្បៈឆ្នាំ97នៅក្នុងឆ្នាំ97អញ្ចឹងបងចំណាយរយៈពេលតា2ឆ្នាំហ៎បងណោះចាចាតាមរយៈអ្វីដែរតាមរយៈការសម្ដែងការច្រៀងឬក៏យ៉ាងម៉េចចាច្រៀងរបៀប បទយេយេតាមស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ហើយតាមសារព័ត៌មានទស្សនាវដ្តីចាចាបងមានបងប្អូនប្រហែលអ្នកជាកូនស្រីទីប្រហែលមាន6នាក់ខ្ញុំកូនស្រីទី5អូ6នាក់ជាកូនស្រីទី5ចាសប្តាហ៍នេះបងបងគ្រប់គ្នាគេធ្វើការអស់ហើយឬក៏មានជីវភាពយ៉ាងណាដែរគាត់ធ្វើការទាំងអស់គ្នាចាចាហើយនៅពេលដែលបងចាប់ផ្ដើមសម្រេចចិត្តចូលរោងការនៅអាយុប្រហែលដែរនិយាយរួមខ្ញុំអត់បានការទេចាគាត់ណាភ្ជាប់ពាក្យស្ងាត់ស្ងាត់ហើយក៏មានកូនតែម្ដងបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធចាបងមានតាស៊ីវិលទេអត់មានទេអត់មានទេចាចំណងដៃនៃកូនរបស់បងទាំងអស់គ្នាប្រហែលអ្នកហើយ2នាក់2នាក់ចាប្រុសប្រហែលស្រីប្រហែលប្រុសទាំងពីរអូហើយសប្តាហ៍នេះគេអាយុប្រហែលអស់ហើយបងប្អូនអាយុ12បងអាយុ13ចាខុសគ្នាតែ1ឆ្នាំទេណាចាឥឡូវយើងមានបន្ទុកកូន2នាក់ហើយបច្ចុប្បន្នកាលរបស់បងគឺជាស្ត្រីមេម៉ាយចាបងមានអារម្មណ៍ថាពិបាកហើយនឹងនឿយហត់ដែរឬទេពិបាកខ្លាំងពិបាកខ្លាំងចាសប្តាហ៍នេះបងនៅសល់កូនប្រុសចំនួន2រូបចាចាហើយវ័យរបស់គាត់ឥឡូវនេះគឺ13ម្នាក់ហើយនិង12ម្នាក់ហើយតាមដែលនាងខ្ញុំដឹងគឺគាត់កំពុងតែស្ថិតនៅក្នុងភាពមានជំងឺប្រចាំកាយទៀតចាចានៅពេលដែលបងក្លាយជានារីម្នាក់ដែលមេម៉ាយហើយមានបន្ទុកនៅក្នុងគ្រួសារជាពិសេសយើងមានជំងឺប្រចាំកាយទៀតចាបងមានអារម្មណ៍បែបណាដែរពិបាកដូចហើយនឹកឃើញថាចង់ស្លាប់ឥឡូវក៏អត់បានខ្លួនឯងចង់ស្លាប់ក៏អត់បានត្រូវទៅនៅចាំមើលកូននិយាយរួមនឹងខ្ញុំពេលនេះខ្ញុំពិបាកនេះខ្ញុំអត់ចង់រស់មកខ្ញុំជាម្ចាស់ជីវិតខ្លួនឯងគឺខ្ញុំអាចស្លាប់បានខ្ញុំស្លាប់តែដោយសារកូន2នាក់ហើយកូនមួយមានផ្ទុកមេរោគដូចនាងខ្ញុំតែខ្ញុំពិបាកណាស់ខ្ញុំចង់ស្លាប់មែនតើបងអាចនិយាយអ្វីដែលបងចង់និយាយកម្មវិធីរបស់យើងខ្ញុំនឹងបើកចំហអ្វីដែលបងចង់និយាយឥឡូវនេះខ្ញុំក៏បានឆ្លើយប្រាប់ទស្សនិកជនឲ្យបើកចំហឲ្យដឹងថាឆាកជីវិតនាងខ្ញុំពិបាកមែនទែនព្រោះសប្តាហ៍ថ្ងៃនាងខ្ញុំរស់នៅជាមួយមេរោគអេដព្រមទាំងកូននាងខ្ញុំម្នាក់ទៀតមូលហេតុអ្វីដែលបងឆ្លងជំងឺមកហើយបងដឹងថាបងមានជំងឺអេដតាំងពីពេលណានាងខ្ញុំដឹងតាំងពីឆ្នាំ2003 2003ចាចាពេលនោះកូនឈឺកូនខ្ញុំឈឺយកទៅពេទ្យណាពេទ្យណាក៏មើលអត់ជាដែរមើលអត់ជាទេគេរុញកូនខ្ញុំចេញរហូតដល់ពេលគេមើលអត់ជាខ្ញុំក៏អស់ជម្រើសខ្ញុំយកកូនទៅពេទ្យគុណធបុប្ផាចាក៏យកទៅបានតែមួយថ្ងៃពីរគេហៅខ្ញុំទៅជួសឈាមចាពេលហ្នឹងខ្ញុំមិនដឹងទេខ្ញុំឆ្ងល់មិនបានកូនខ្ញុំឈឺហើយខ្ញុំទៅជួសឈាម3ថ្ងៃមកបានលទ្ធផលមានលោកដុកទ័រម្នាក់គាត់ហៅខ្ញុំទៅកន្ទប់សម្ងាត់នៅពេលនោះឆ្នាំ2003គាត់ហៅខ្ញុំទៅកន្ទប់សម្ងាត់គាត់សម្រួលអារម្មណ៍នាងខ្ញុំច្រើនគាត់បានប្រាប់ថាឥឡូវហើយមានផ្ទុកមេរោគអេដហើយខ្ញុំទទួលយកអត់បានខ្ញុំទទួលយកអត់បានទេជាពិសេសកូនខ្ញុំកំពុងជួលស្រោមនៅលើគ្រែខ្ញុំមិនដឹងថាកូនខ្ញុំស្លាប់ឬមួយក៏រស់ពេលហ្នឹងកូនខ្ញុំនៅកូនង៉ែតដល់ហើយខ្ញុំទទួលយកអត់បានទេខ្ញុំទៅយំខ្ញុំអត់ចង់ប្រាប់អ្នកណាគេដឹងទាំងអស់អ្នកផ្ទះក៏ដោយអីក៏ដោយអ្នកផ្ទះខ្ញុំអត់មានណាគេទទួលពីដំណឹងនឹងមុនខ្ញុំទេមានតែខ្ញុំទេដែលទទួលដំណឹងមុនគេពេលនោះខ្ញុំបាក់ទឹកចិត្តខ្ញុំបាក់ទឹកចិត្តអ្វីខ្ញុំអត់ចង់ធ្វើច្រៀងក៏អត់ចង់ច្រៀងទៀតខ្ញុំខ្មាស់គេមែនតើខ្ញុំខ្មាស់ណាស់ទោះបីគេមិនដឹងក៏ដោយតែអាមេរោគវានៅក្នុងខ្លួនខ្ញុំខ្ញុំនិយាយអត់ចាញ់ទេបន្ទាប់ពីបងបានដឹងហើយ កូនរបស់បងក៏បានមានជំងឺអេដហើយបងក៏មានជំងឺអេដដែលបងមិនដឹងថាវាជាការឆ្លងដោយការរួមភេទជាមួយនឹងនរណាម្នាក់ឬក៏យ៉ាងម៉េចខ្ញុំពិបាកនិយាយបើកចំហដែរព្រោះខ្ញុំពិបាកនិយាយខ្ញុំអត់ហ៊ាននិយាយទេគ្រាន់តែថាកូនខ្ញុំមានផ្ទុកមេរោគអេដហើយខ្ញុំមានផ្ទុកមេរោគអេដដោយមិនដឹងខ្លួនចាដោយមិនដឹងខ្លួនចាមូលហេតុនេះមែនទេដែលធ្វើឲ្យបងផ្ដាច់ចំណងចាជាមួយនឹងក្រុមគ្រួសាររបស់បងមូលហេតុនឹងខ្ញុំពិបាកនិយាយខ្ញុំអត់ហ៊ាននិយាយទេបើឲ្យនាងខ្ញុំនិយាយនាងខ្ញុំអត់ហ៊ាននិយាយថាមកពីចំណុចនេះបាននាងខ្ញុំទទួលមេរោគអេដទាំងពីរអ្នកម៉ែកូនហើយនាងខ្ញុំនិយាយបើកចំហខ្ញុំអត់និយាយទេចាគ្រាន់តែដឹងថានៅពេលដែលមានជំងឺអេដហើយចំណងប្តីប្រពន្ធរបស់បងត្រូវបានបំបែកគ្នារៀងៗខ្លួនចាចាហើយកាតព្វកិច្ចនៅក្នុងការថែរក្សាកូនហេតុអ្វីបានជាខាងឪពុកគាត់មិនបានចាមានចំណែកចូលរួមនៅក្នុងកាតព្វកិច្ចឬក៏ចែកកូនម្នាក់មួយឲ្យស្មើឬក៏ក្នុងនោះបងទាមទារយកម្នាក់ឯងឬក៏យ៉ាងម៉េចខ្ញុំទាមទារយកកូនទាំងពីរនាក់មកខ្ញុំអត់បានឲ្យគាត់ទេចាមូលហេតុអ្វីដែលធ្វើឲ្យបងសម្រេចចិត្តក្នុងការទាមទារធម្មតាទេម្ដាយគ្រប់រូបណាចង់ឲ្យកូនទៅប្តីអត់ដល់យើងអត់ដឹងថាបើសិនជាគាត់មានប្រពន្ធក្រោយទៀតធ្វើបាបកូនធ្វើបាបអីចឹងខ្ញុំអត់ឲ្យទេខ្ញុំសុខចិត្តស្លាប់ក៏ខ្ញុំអត់ឲ្យកូនខ្ញុំទៅគាត់ដែរហើយទោះបីជាគាត់អត់ជួយចាំទោះបីជាគាត់អត់បានផ្ដល់ទោះបីជាគាត់មិនបានបំពេញកាតព្វកិច្ចជាឪពុកដោយគេគ្រប់រូបក៏ដោយក៏ខ្ញុំអត់ខ្វល់ដែរចាខ្ញុំតស៊ូជាមួយកូនខ្ញុំតទៅមុខទៀតបើសិនជាគាត់ភ្ញាក់ខ្លួនគាត់ដឹងថាគាត់អាចជួយចំណែកក្នុងគ្រួសារដោយឪពុកគេគ្រប់រូបបានទោះឲ្យគាត់ដឹងខ្លួនខ្លួនឯងចាពេលដែលបងមានផ្ទុកមេរោគអេដដែលវាជាមូលហេតុដែលធ្វើឲ្យបងបែកបាក់គ្នាហើយមានក្នុងចង្កោមសង្គមមួយចំនួនដែលវាតម្លៃថាបងជាស្រីផិតក្បត់បងមានពាក្យអ្វីសម្រាប់ការឆ្លើយតបទៅវិញនៅសំណួរទាំងអស់នេះខ្ញុំចង់និយាយថាអារម្មណ៍ខ្ញុំពេលហ្នឹងគឺខ្ញុំអត់ខ្វល់ទេព្រោះខ្ញុំអត់បានក្បត់ផងខ្ញុំអត់ខ្វល់ខ្ញុំអត់ខ្វល់ព្រោះអីខួរក្បាលខ្ញុំកំពុងតែទទួលថាខ្ញុំកំពុងតែមានផ្ទុកមេរោគអេដខ្ញុំអត់ខ្វល់អីទាំងអស់ខ្ញុំអត់ខ្វល់ពាក្យសម្ដីថាខ្ញុំអ្នកចម្រៀងសិចស៊ីគាត់អ្នកចម្រៀងសង្គមសង្គមហក់លោតខ្ញុំអ្នកហក់លោតគេថាខ្ញុំអ្នកខុសខ្ញុំអត់ខ្វល់ដែរខ្ញុំអត់ខ្វល់ទេព្រោះខ្ញុំអត់មែនអញ្ចឹងចាព្រោះអីខ្ញុំមិនមែននិយាយលើកខ្លួនឯងទេចំពោះមនុស្សស្រីគ្រប់រូបមានណាចង់ឲ្យកូនកំព្រាមានណាចង់ម៉ាយមានណាចង់ចឹងទេហើយមនុស្សស្រីដែលស្រឡាញ់មនុស្សប្រុសម្នាក់នឹងដែលមិនបានចូលរោងការអាពាហ៍ពិពាហ៍ឲ្យដាច់ចិត្តឲ្យមានកូនពីរនាក់ទៀតគាត់នៅតែអត់យល់ចិត្តខ្ញុំទៀតចាចាបើនិយាយរួមទៅបងសុំមិននិយាយថាអ្នកណាខុសអ្នកណាត្រូវគ្រាន់តែចង់និយាយថាចិត្តរបស់បងនាពេលនេះគឺអញ្ចឹងដូចជាអ្វីដែលបងបានបកស្រាយចាបន្ទាប់ពីបងមានជំងឺហើយចាប់ផ្ដើមចែកផ្លូវរបស់គ្នាស្ថានភាពរបស់បងធ្លាក់មកដល់ក្នុងកម្រិតណាឬក៏នៅមានទ្រព្យសម្បត្តិសម្រាប់ផ្គត់ផ្គង់នៅការចិញ្ចឹមជំងឺរបស់បងបន្តទៀតមានខ្ញុំមានទ្រព្យសម្បត្តិមានផ្ទះមានឡានមានដីអញ្ចឹងតែដូចខ្ញុំនិយាយអញ្ចឹងថាខ្ញុំខ្មាស់គេខ្ញុំអត់ហ៊ានចូលទៅពេទ្យអង្គការអ្នកចែកថ្នាំឲ្យអ្នកទុកមេរោគអេដខ្ញុំអត់ហ៊ានដើរចូលទៅចឹងទេព្រោះអីកន្លងខ្ញុំគិតថាខ្ញុំខ្លាចដូចគេដឹងចានិយាយរួមខ្មាស់គេណាមួយខ្ញុំក៏ខ្ញុំជាអ្នកសិល្បៈចឹងទៅកន្លែងយើងដើរចូលទៅកន្លែងហ្នឹងចឹងទៅគេឃើញថាអូអង្គមន្ទីរអញ្ចេះអង្គមន្ទីរអញ្ចោះកាលនោះខ្ញុំនៅមានលុយចាខ្ញុំហៅពេទ្យមកជួសឈាមទាំងផ្ទះទិញថ្នាំទិញអីចឹងទៅរាប់ខែរាប់ឆ្នាំគិតមើល13ឆ្នាំខ្ញុំអត់មានធ្វើអីទាំងអស់ខ្ញុំយកលុយហ្នឹងយកទៅទិញថ្នាំហើយមើលថែសុខភាពតែនាងខ្ញុំអត់បានទៅកន្លែងអង្គការបើកថ្នាំហ្នឹងព្យាបាលតាមវិធីក្រិតក្រមរបស់ពេទ្យទេនាងខ្ញុំនៅផ្ទះជួលពេទ្យយកមកបូមឈាមនឹងផ្ទះឲ្យគាត់យកថ្នាំយកមកឲ្យដល់ផ្ទះចាហើយនាងខ្ញុំចេះប្រើលុយហ្នឹងទៅក៏ ខ្ញុំធ្លាក់ខ្លួនក្រចាចាមានពាក្យចចាមអារាមមួយចំនួនថាបងបាត់បង់ផ្ទះដោយសារចិញ្ចឹមប្រុសក្មេងដោយសារតែចាញ់បោកប្រុសក្មេងទើបលេងលះពីប្តីរហូតដល់យកលុយនឹងទៅលេងល្បែងលេងអីរហូតដល់លក់ផ្ទះសម្បែងវាជាការប៉ັດដែរទេទេខ្ញុំអត់ចេះលេងល្បែងទេចាខ្ញុំអត់ចេះលេងល្បែងហើយក៏អត់មានចាញ់បោកប្រុសក្មេងអីណាណីដែរចាព្រោះនាងខ្ញុំអត់បានទៅធ្វើការងាររកស៊ីអីព្រោះអីខ្ញុំទទួលថាខ្ញុំមានផ្ទុកមេរោគអេដហើយខ្ញុំច្រៀងក៏អត់ច្រៀងអត់ចង់ច្រៀងធ្វើអីក៏អត់ចង់ធ្វើទាំងអស់ចង់តែមួយមុខគឺចង់ស្លាប់ពេលហ្នឹងខ្ញុំចង់តែមួយមុខគឺចង់ស្លាប់ប៉ុណ្ណឹងអមាញ់មិញខ្ញុំបានឮបងនិយាយថាក្រុមគ្រួសារសមាជិករបស់បងអត់បានដឹងអីទាំងអស់តើមូលហេតុអ្វីទើបគាត់ដឹងហើយជាពិសេសស្វាមីរបស់បងបានដឹងដំណឹងនៅពេលណាអ្នកណាជាអ្នកប្រាប់គាត់ខ្ញុំប្រាប់នៅពេលណាតែខ្ញុំភ្លាមមួយរំពេចនោះអត់ទេខ្ញុំអត់ហ៊ានប្រាប់ពេលភ្លាមភ្លាមទេខ្ញុំពិបាកណាស់ខ្ញុំទទួលខ្ញុំដឹងឮតែម្នាក់ឯងខ្ញុំពិបាកខ្ញុំប្រាប់ម៉ាក់មុនគេចាចាប្រាប់ម៉ាក់មុនគេរយៈពេលប្រហែលថ្ងៃប្រហែលខែដែរទើបគាត់បានដឹងពេលកូនជាចេញពីពេទ្យគន្ធបុប្ផាហើយយូរយូរខែដែរខ្ញុំចាំមើលអារម្មណ៍ប្តីខ្ញុំគាត់រៀងអារម្មណ៍ស្រួលបន្តិចទៅខ្ញុំក៏និយាយប្រាប់ចឹងទៅហើយគាត់ក៏អត់ទទួលស្គាល់ហើយក៏ធ្វើឲ្យចំណុចហ្នឹងដកក្នុងចិត្តខ្ញុំខ្ញុំក៏សុំគាត់លែងលះគ្នាហ្មងទៅចាចានេះមិនមែនដូចជាពាក្យចចាមអារាមដែលគាត់ថាបងមានប្រុសក្មេងតែចាញ់បោកប្រុសក្មេងឬក៏ជាតារាសិចស៊ីហើយលោតហក់ទៅយកអ្នកណាមានជាងគាត់ទើបឆ្លងជំងឺនេះទេព្រោះអីពេលដែលខ្ញុំបែកបាក់ដំបូងហ្នឹងមានសារព័ត៌មានដូចជាទស្សនាបតីច្រើនគេឆ្ងល់គេមិនតែឆ្លិចសួរថាមូលហេតុអីមិនបែកគ្នាមូលហេតុអីមិនបែកគ្នាតាមស្ថានីយ៍ទទួលហៅទៅសម្ភាសមូលហេតុអីមិនបែកគ្នាចាខ្ញុំនិយាយថាមកពីមេរោគអេដមិនបែកគ្នាខ្ញុំឲ្យខ្ញុំនិយាយចឹងខ្ញុំនិយាយមិនបានការជំនាន់ហ្នឹងយើងមានការខ្មាស់អៀនដោយសារការបណ្ដុះបណ្ដាលចំណេះដឹងរបស់យើងទៅលើអ្នកដែលផ្ទុកមេរោគអេដមិនទាន់មានសេចក្តីក្លាហាននៅក្នុងការបញ្ចេញឲ្យសង្គមដឹងឮចាចាហើយមូលហេតុអ្វីបានជាបងសម្រេចចិត្តចូលក្នុងកម្មវិធីរបស់យើងហ៊ាននិយាយអ្វីដែលជារឿងពិតហើយហ៊ាននិយាយថាបងមានជំងឺអេដបងខ្លាចអ្នកដទៃខ្លាចខ្ញុំឬក៏ខ្លាចមហាជនខ្លាចសង្គមមាក់ងាយស្អប់ខ្ពើមបងវាយតម្លៃបងដោយសារបងជាអ្នកសិល្បៈទើបមានជំងឺនេះព្រោះអីវាខ្ញុំទ្រាំអស់នឹងទ្រាំអាភាពលាក់លៀមនឹងអស់ទ្រាំទៀតហើយព្រោះអីខ្ញុំបាក់ឈឺខ្លាំងបាក់ឈឺខ្លាំងអញ្ចឹងទៅក៏ពាក្យចាមអារាមដឹងការពិតទាំងអស់ទៅខ្ញុំលាក់ធ្វើអ្វីតទៀតទៅខ្ញុំអាភាពលាក់លៀមហ្នឹងវាយូរមកហើយចាហើយយើងក៏មិនចង់លាក់បាំងទៅទៀតដែរដោយសារគ្មានអីជាជាងអត់ជាងក្រទេបើសិនជាខ្ញុំនៅតែលាក់ទៀតខ្ញុំនឹងស្លាប់ចាបងឈឺរយៈពេល13ឆ្នាំហើយឆ្នាំទីប្រហែលទៅបងសម្រេចចិត្តហ៊ានប្រើថ្នាំពន្យាជាបាលជំងឺអេដនេះជាបាលហ្នឹងខ្ញុំចាប់ដើមលេបតែនាងខ្ញុំលេបអត់បានត្រឹមត្រូវដូចខ្ញុំប្រាប់អញ្ចឹងចាព្រោះអត់បានទៅចូលកន្លែងអង្គការអ្នកថែទាំសុខភាពអ្នកផ្ទុកមេរោគអេដខ្ញុំអត់បានទៅទេម្ល៉េះហើយការព្យាបាលរបស់ខ្ញុំហ្នឹងអាងខ្លួនឯងមានលុយចេះឲ្យពេទ្យមកយកថ្នាំយកមកឲ្យលេបដូច្នេះវាអត់បានត្រឹមត្រូវចាហើយនាងខ្ញុំលេបថ្នាំក៏វាអត់ទៅបានទៀងទាត់ចាហើយដល់ពេលការព្យាបាលនឹងអត់បានត្រឹមត្រូវល្អតាមស្តង់ដាររបស់ពេទ្យខ្ញុំក៏បាក់ធ្លាក់ខ្លួនឈឺបាក់នៅពេលដែលនាងខ្ញុំអស់លុយហើយได้បានជាបងសម្រេចចិត្តទៅព្យាបាលនៅអង្គការដូចខ្ញុំប្រាប់អញ្ចឹងថានាងខ្ញុំអត់មានលុយបន្តទៅទៀតបើខ្ញុំនៅតែលាក់ទៀតនាងខ្ញុំនឹងស្លាប់ព្រោះអត់មានលុយបន្តទៅមុខទៀតចាហើយព្យាបាលលេបថ្នាំតាមកំណត់ត្រឹមត្រូវរបស់គេរយៈពេលប្រហែលឆ្នាំហើយបង2ឆ្នាំ2ឆ្នាំមានអារម្មណ៍ថាធូរស្រាលជាងមុនទេមានអារម្មណ៍ថាសុខភាពរៀងមាំធំជាងមុនចាបងពិសាសិតទឹកសិនហើយព្រោះខ្ញុំដឹងថាអ្នកដែលមានជំងឺហ្នឹងគាត់ងាយនឹងស្រែកទឹកហើយក៏ពិបាកចិត្តណាស់កូនបងពិបាកអារម្មណ៍ពីរដើមតំគ្នាពិបាកណាមួយសប្បាយចិត្តឃើញកូនរស់បានអាយុប៉ុណ្ណឹងមិនសមណាកូនរស់បានអាយុប៉ុណ្ណឹងព្រោះអីវាមានទុកមេរោគតាំងពីនៅក្នុងពោះ